រីករាយថ្ងៃចុងសប្តាហ៍បងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះខ្ញុំសូមបងប្អូនអារម្មណ៍បងប្អូនមកជួបជាមួយនឹងបរិសុទ្ធជនចិត្តចិនមួយក្រុមដែលកំពុងតែរៀបចំដំណើរការដំឡើងនៅរថយន្តដោយផ្ទាល់ដៃរថយន្តមួយនេះគឺត្រូវបានបង្គំគ្រឿងក្នុងឆ្អឹងដោយដែកដោយរថយន្តទូទៅដែរប៉ុន្តែចំពោះខោអាវខាងក្រៅរបស់រថយន្តនេះវិញគឺត្រូវបានក្របដណ្ដប់ដោយឈើហើយក្នុងដំណាក់កាលនៃការធ្វើមួយនេះដែរគឺត្រូវការយកចិត្តទុកដាក់ខ្ពស់ជាទីបំផុតដោយត្រូវការពេលវេលាក៏ដូចជាការអត់ធ្មត់ដើម្បីឲ្យសមិទ្ធផលនៃរថយន្តមួយនេះកើតឡើងបានដោយបងប្អូនបានឃើញនៅក្នុងវីដេអូស្រាប់គឺពីមួយដំណាក់កាលទៅមួយដំណាក់កាលគឺមានការស្មុគស្មាញដោយពួកគាត់ត្រូវបង្គំជម្រាកបង្គំតាមផ្នែកតួនឹងគឺម្ដងបន្តិចម្ដងបន្តិចមុននឹងអាចចេញជារូបរាងក៏ដូចជាសន្តាននៃរថយន្តតស៊ីវិល័យមួយអញ្ចឹងក្នុងការបង្គំរុចរាល់នៅរថយន្តមួយនេះគឺត្រូវការចំណាយពេលយូរហើយបន្ទាប់ពីពួកគាត់បានយកឈើមកបំពាក់ឲ្យចេញទៅជារូបរាងក៏ដូចជាចេញជាតួរថយន្តរុចរាល់ហើយគាត់ត្រូវការខាត់ក៏ដូចជាការកាត់ជម្រាកជ្រៀកចេញនៅផ្នែកខ្លះដើម្បីឲ្យរថយន្តនេះកាន់តែមានភាពលេចធ្លោហើយក៏ត្រូវការយកម៉ូទ័រមកខាត់ដើម្បីឲ្យឈើវាស្មើសាច់ល្អហើយមានលក្ខណៈថាភ្លឺចិញ្ចាំងចិញ្ចាចហើយខ្ញុំសូមសរសើរពួកគាត់ផ្ទាល់ហើយពួកគាត់អាចមាននៅកម្រិតច្នៃប្រឌិតក៏ដូចជាចំណាយពេលវេលាផ្ទាល់ខ្លួនរបស់គាត់នឹងការយកចិត្តទុកដាក់ខ្ពស់បំផុតក្នុងការដំឡើងក៏ដូចជាធ្វើនៅរថយន្តមួយនេះហើយចំពោះការធ្វើផ្ទាល់គឺពីមួយដំណាក់កាលទៅមួយដំណាក់កាលគឺត្រូវការយកចិត្តទុកដាក់ហើយគោមិនអាចដំឡើងផ្ទាល់ដោយដៃផ្ទាល់តែម្ដងបានទេគឺត្រូវមានជំនួយពីគ្រឿងម៉ាស៊ីនអញ្ចឹងដោយបងប្អូនមកឃើញស្រាប់ហើយមានការកាត់មានការចោះគឺសុទ្ធតែប្រើគ្រឿងម៉ូទ័រគ្រប់សពបែបយ៉ាងហើយបន្ទាប់ពីតួរថយន្តបានបញ្ចប់រួចរាល់គឺមានការបំពាក់នៅគ្រឿងម៉ាស៊ីនក៏ដូចជាស៊ីស្ទឹមដែលធ្វើឲ្យរថយន្តមួយនេះដំណើរការបានដូចរថយន្តធម្មតាអញ្ចឹងក្នុងការបំពាក់គ្រឿងម៉ាស៊ីនក៏ដូចជាស៊ីស្ទឹមនៅក្នុងតួនៃរថយន្តមួយនេះគឺមានលក្ខណៈស្មុគស្មាញប៉ុន្តែដោយសារតែពួកគាត់ជា team work ធ្វើការងារជាក្រុមដូច្នេះហើយគឺมันជាស្មុគស្មាញទេពួកគាត់មានតួនាទីក្នុងការធ្វើរៀងៗខ្លួនដោយអ្នកដែលត្រូវបំពេញខាងមេកានិកខាងជាងឬយើងហៅថាខាងគ្រឿងម៉ាស៊ីនគឺផ្សេងនៅខាងជាងឈើខាងបង្គំគ្រឿងឈើបំពាក់នៅរថយន្តគឺផ្សេងហើយរថយន្តនេះគឺនៅពេលដែលដំឡើងហើយគឺជាលក្ខណៈ VIP បើតាមមើលផ្ទាល់គឺមានបំពាក់នៅបច្ចេកវិទ្យាទំនើបៗដែលបញ្ជាចេញពីទូរស័ព្ទគឺពិសេសមែនតែនហើយដោយបងប្អូនបានឃើញមិញមិញហ្នឹងគឺរថយន្តរបស់គាត់គឺដាក់ថា Vision នេះមានន័យថាចក្ខុវិស័យអញ្ចឹងតទៅថ្ងៃខាងមុខទៀតគឺយើងនឹងអាចឃើញនៅរថយន្តដែលមានរូបរាងដូចអ្វីដែលបងប្អូនបានឃើញនៅក្នុងវីដេអូមួយនេះហើយនេះគឺពួកគាត់ក៏ចាប់ដើមធ្វើបន្តទៀតប៉ុន្តែខ្ញុំអត់ដឹងថាអ្វីទេនេះដោយសារតែខ្ញុំមិនស្គាល់ទាំងអស់ទេអំពីតួនៃរថយន្តក៏ដូចជាអ្នកគ្រឿងខ្លះខ្លះដែលមាននៅក្នុងរថយន្តអូនេះយើងដូចជាហៅថាយ៉ាងខ្ញុំអត់ច្បាស់ទេហើយនេះគឺជាកៅអីនៅក្នុងរថយន្តផ្ទាល់តែម្ដងអញ្ចឹងរឿងយើងរងចាំមើលទាំងអស់គ្នាថាតើបន្ទាប់ពីបញ្ចប់ការដំឡើងតើរថយន្តមួយនេះមានរូបរាងបែបណាវាទំនើបយ៉ាងណាហើយការដំណើរការការធ្វើចលនារបស់វានឹងគឺវា smooth ឬមួយក៏វាយ៉ាងណាទៀតយើងនឹងរងចាំទាំងអស់គ្នាហើយដំណាក់កាលបន្តបន្ទាប់គឺមានការបាញ់នៅពណ៌មានការកែច្នៃបន្ថែមអំពីរូបរាងខាងក្រៅដើម្បីឲ្យរថយន្តមួយនេះមើលទៅគួរឲ្យទាក់ទាញពីមុនមកខ្ញុំមកធ្លាប់ឃើញបងប្អូនខ្មែរយើងគាត់មានការដំឡើងរថយន្តដែរហើយមួយរយៈក្រោយក៏បានបាត់ទៅវិញហើយខ្ញុំសង្ឃឹមថាថ្ងៃណាមួយខ្ញុំនឹងអាចឃើញបងប្អូនខ្មែរយើងអាចច្នៃធ្វើដូចជាបរិសុទ្ធជាតិចិត្តចិនមួយក្រុមនេះដែរអញ្ចឹងរថយន្តរបស់ពួកគាត់គឺចាប់ផ្ដើមចែងជារូបរាងបណ្ដើបណ្ដើហើយដោយវាជារថយន្តប្រណិតមែនតែនបើយើងគិតជាតម្លៃមិនថោកទេចូលខ្ទង់លានដុល្លារហើយនេះ
គឺស្អាតមែនទែនបងប្អូនស្អាតមែនទែនគឺអស្ចារ្យតែម្ដងសូមសរសើរពួកគាត់បាទអរគុណសម្រាប់ការទស្សនាវីដេអូ